ឲ្យតែជាបាសកបាសិកាក៏មានសេចក្តីជ្រះថ្លាគោរពបូជាប្រសង់នឹងចឹងក៏ណាពេលខ្លះសំដែងធัวអីអីក៏មានធម្មាសនៈអីអីគឺបើយើងគិតថាជាពធัวទៅគឺពធัวហើយហ្នឹងឯងមិនមែនអ្នកសំដែងពធัวហ្នឹងតម្កល់តម្កើងខ្លួនអីមិនគោរពប្រសង់ទេតែថាពេលដែលគោរពពធัวក៏គោរពពធัวចឹងទៅដូចជាឆត្តបនិអបាសកអញ្ចឹងពេលដែលគោរពព្រះដែលមានពភាកក៏គោរពព្រះដែលមានពភាកទៅមិនបានក្រោកធូទទួលពរាជាផងហ្នឹងហ្នឹងឯងទៅយ៉ាងណាការគោរពពធัวក៏មកពេលពធัวចឹងទៅរួចទៅមានទៅរឹងត្អឹងអីណាទេចឹងវាយបង្គំប្រសង់ណានៃធ្វើចង្ហាន់បិណ្ឌបាតសាលាកផាត់ទំនប់រងប្រកាសបូជាពធัวអីក៏បច្ច័យ4ប្រសង់អីអីចឹងទៅដូច្នេះមានសេចក្តីសុខចម្រើនទៅទេចឹងមិនមានអ្នកណាយកអីបានពីក្នុងលោកនេះទេឲ្យតែមានការចម្រើនទៅក្នុងផ្លូវពធัวទៅវាគ្មានរឿងមុខមាត់លៀបយោះអីណាណាបានយកទៅឯណាទេគ្រប់គ្នាឲ្យតែចេះសន្សំបុណ្យរៀងរៀងខ្លួនទៅហំប្រឹងហែលទឹកសមុទ្រវត្តសង្សាររកកោះរត់ត្រើយទៅដល់អញ្ចឹងវាអត់មានវាអត់មានបញ្ហាអីនឹងមានការកម្មរកោសតោះតេងពាក្យសម្ដីចោតប្រកាន់រឿងអីរឿងអីទេមានការគោរពសំគួរទៅតាមការគោរពនឹងចឹងទៅចឹងនឹងឯងគឺទៅតាមព្រះធម៌តាមព្រះវិន័យចឹងទៅមិនមែនជារឿងទៅតាមការវិនិច្ឆ័យយើងមានការវិនិច្ឆ័យរៀងរៀងព្រះអង្គរៀងរៀងខ្លួនវាជារឿងមโนសញ្ចេតនាវាជារឿងផ្លូវចិត្តនឹងឯងវាអាចថាទៅតាមគំនិតរបស់ខ្លួនឬក៏ទៅតាមគ្នាគ្នាអីចឹងទៅត្រូវផ្ទៀងផ្ទាត់ជាមួយនឹងព្រះធម៌ព្រះវិន័យចឹងក៏ណាបើយើងធ្វើអីខុសធម៌ខុសវិន័យគឺមិនមានសេចក្តីចម្រើនទេហើយក៏មិនមានប្រសិទ្ធភាពអីប្រព្រឹត្តទៅក្នុងគុណដើម្បីមនុស្សនិងទេវតាគោរពបូជាដែរឲ្យតែមិនមែនធម៌មិនមែនវិន័យចឹងចាត់ការទៅគឺថាមិនមានប្រសិទ្ធភាពមិនមានអានុភាពអីជាប់ឡប់មតំទេនឹងឯងគ្រាន់តែថាបានពីដំបងអីខ្លះដែលអ្នកដតីមិនបន្ទុះមិនតោះមិនតបតអីអីចឹងទៅក៏ស្ងប់ស្ងាត់ស្ងៀមស្ងៀមអីអីចឹងទៅក៏ប៉ុន្តែមិនមែនជាអានុភាពដែលគួរឲ្យគោរពបូជាទេព្រោះមិនមែនជាការចាត់ការទៅតាមធម៌តាមវិន័យនឹងឯងព្រោះពុទ្ធបរិស័ទគោរពណាចំពោះពធព្រះវិន័យអ្វីៗដែលប្រព្រឹត្តទៅត្រឹមត្រូវតាមគម្ពីរត្រៃបិដកអត្ថកថាហ្នឹងគឺគោរពបូជាណាស់ហើយតែខុសធម៌ខុសវិន័យព្រឹត្តទៅតាមអំណាចតែមโนសញ្ចេតនាទៅតាមតែគំនិតគិតអីយ៉ាងណាវាលំអៀងទៅតាមការស្រឡាញ់ការស្អប់លំអៀងទៅតាមការវង្វេងតាមការភ័យខ្លាចអានឹងអត់ប្រសិទ្ធភាពអត់គុណទេដែលនឹងឲ្យអ្នកដទៃគោរពបូជានោះឡើយមិនចម្រើនទេនឹងគឺក្នុងការដែលខ្ញុំកណាបានទទួលអវាទពីគុណចាស់ព្រះអង្គហន្តិសារោលើកឡើងពីខណ្ឌពីអ៊ីសាមច្ឆរិយៈហ្នឹងនៅក្នុងសកបញ្ញសោតដែលសកទេវរាជដើមឡើងទូលសួរព្រះអង្គរឿងហ្នឹងរឿងដែលវាចេះតែឆ្លោះប្រកែកតោះតេងគ្នាមិនត្រូវគ្នានឹងឯងទាំងមនុស្សទាំងទេវតាទាំងអសរទាំងនាគទាំងណានាណានាអីហ្នឹងគឺមកពីអីព្រះអង្គត្រាស់អ៊ីសាមច្ឆរិយៈហ្នឹងក្នុងបៃដកលេខ17ហ្នឹងគឺព្រះអង្គទ្រង់ប្រកាសសម្ដែងតែនៅអ៊ីសាមច្ឆរិយៈហ្នឹងវាកើតមកតែពីរឿងបយាបយ៉ាងហ្នឹងស្រឡាញ់ស្អប់ស្អប់ស្រឡាញ់ស្រឡាញ់ស្អប់ទៅតាមដែលការដែលប្រកាន់ខ្លួនឯងហ្នឹងអត់បានពិចារណាថាតើខ្លួនយើងដែលទំនុកបំរុងកំត្រូលលើកតម្កើងឲ្យប្រសើរឲ្យគ្រាន់បើអីអីក្នុងរឿងអីអីហ្នឹងតើវាជាស្អីទៅខ្លួនយើងហ្នឹងនឹងឯងវាអត់បានចូលមកកំណត់សិក្សាស្រាវជ្រាវរាវរកសេចក្តីពិតហ្នឹងដល់អញ្ចឹងទៅវាចិត្តតែចង់ប្រសើរចង់គ្រាន់បើអីអីចឹងទៅចឹងវាចេញទៅជាអ៊ីសានិងមច្ឆរិយៈហ្នឹងនឹងឯងហើយមើលមើលយើងដកអ៊ីសាមច្ឆរិយៈចេញទៅសុខសាន្តណាស់ ហើយយល់ច្បាស់ថាអត់មាននរណាយកអីបានពីលោកនេះទេអញ្ចឹងវាតើចំណែនជាមួយនឹងណាមើលមើលតែណាមានអីបានអីក្រៅតែពីការដែលយកបុណ្យកុសលហ្នឹងហើយអ្នកដែលយកបុណ្យហ្នឹងយើងត្រូវទៅចំណែននឹងអ្នកយកបុណ្យបុណ្យយើងធ្វើបានដោយខ្លួនយើងទេតើអ្នកដតីដែលមានបុណ្យហ្នឹងក៏ត្រឹមត្រូវតាមអ្នកដតីដែលខំប្រឹងដោយសទ្ធាសិលសតៈចាគៈបញ្ញាខ្លួនខ្លួនអង្គខ្លួនគាត់ហ្នឹងវាអត់មានអារម្មណ៍អីដែលឲ្យយើងទៅចំណែនអ្នកដែលខំប្រឹងសំបុណ្យហ្នឹងទេយើងសំខ្លួនឯងទៅក្រៅពីបុណ្យណាយកស្អីទៅបានមើលមើលចឹងក្នុងលោកហ្នឹងមានអីដែលឲ្យយើងត្រូវទៅចំណែនជាមួយនឹងណាណាណាយកអីបានចឹងបើថាសត្វលោកហ្នឹងវាមានតែការប្រកម្មទៅក្នុងលៀបសការៈកិត្តិយសមុខមាត់អីស្អីខ្ពងខ្ពស់អីហ្នឹងគឺគូឲ្យអាណិតទៅវិញទេចឹងវាជារឿងវង្វេងទៅទេវាអត់មានរឿងដែលគូឲ្យទៅចំណែនទេពីព្រោះវាអត់មាននរណាយកអីបានប៉ុន្តែអ្វីអ្វីក្នុងលោកនឹងនឹងឲ្យជាទីពឹងដើម្បីសេចក្តីសុខសាន្តរឿងអីសត្វលោកយើងពេញផែនដីចឹងស្វែងរកសេចក្តីសុខដោយពឹងទៅលើរបស់ដែលមិនទៀងស្វែងរកសេចក្តីសុខដែលពឹងទៅលើរបស់ដែលមិនអាចពឹងបានដូចជាពឹងអ្នកដតីអីអីចឹងទៅមើលមើលទីបំផុតលហេមលហាមតែខ្លួនឯងហ្នឹងដូច្នេះឥឡូវហ្នឹងយើងមានពិសោធន៍មកហើយចឹងយើងត្រូវតែប្រឹងប្រែងស្វែងរកទីពឹងសម្រាប់ខ្លួនឯងដែលទីពឹងហ្នឹងប្រកាសជាមិនឲ្យយើងខកចិត្តទេគឺសេចក្តីល្អគឺបុណ្យកុសលសតិបញ្ញាដែលចម្រើនឡើងនឹងឯងទាំងសូមអនុមោទនា។